ិតជាសាហាវណាស់ប្តីប្រពន្ធពីរនាក់ត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់ក្នុងផ្ទះយ៉ាងរន្ធត់កាលពីវេលាម៉ោង3ទៀបភ្លឺថ្ងៃទី12ខែសីហាឆ្នាំ2023ករណីបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋនៅក្នុងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលដែលប្រពន្ធពីរនាក់ត្រូវបានខ្មាន់កំភ្លើងចូលបាញ់សម្លាប់នៅក្នុងផ្ទះយ៉ាងរន្ធត់កាលពេលវេលាម៉ោង3ឈានចូលដល់ថ្ងៃទី12ខែសីហាឆ្នាំ2023ដែលមានទីតាំងរស់នៅភូមិថ្មីឃុំសន្លងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋរស់នៅក្បែរនោះមកចោមរោមទេសនានិងធ្វើការសារចែករំលែកតាមបណ្ដាញសង្គមជាច្រើនជនរងគ្រោះជាប្តីមានឈ្មោះម៉ាច់ម៉ៅឯប្រពន្ធមានឈ្មោះកុលហាន់ត្រូវបានស្លាប់បាត់បង់ជីវិតយ៉ាងអនោយធម៌នៅក្នុងថ្លុកឈាមនៅក្នុងផ្ទះរបស់ខ្លួនតែម្ដងសមត្ថកិច្ចកំពុងដុតដៃដុតជើងក្នុងការស៊ើបអង្កេតស្វែងរកជនដៃដល់ដើម្បីធ្វើការផ្ដន់ទាទោសឲ្យខានតែបានគួរបញ្ជាក់ផងដែរថាកាលពីពេលកន្លងទៅជនរងគ្រោះក៏ធ្លាប់ត្រូវបានជនមិនស្គាល់មុខកាប់ជាច្រើនកំបិតរងរបួសធ្ងន់ដែលមិនទាន់ស្វែងរកជនដៃដល់នោះឃើញនៅឡើយនោះទេជីធម្មជាតិភ្នំពេជ្រផលិតផលខ្មែរដើម្បីកសិករខ្មែរ